làm xe dân cơ khó dân xe dân ra bằng lắp cha mơ mà chắc bạn chắc bạn mấy bói Thank you.
បបែកឬក៏កុំដើម្បីងាយស្រួលបោកជាងមុនណាឥឡូវដូចយ៉ាងនេះដែរ7 5 + 2 ដូចនេះយើងយក5 + 5 នេះមកសល់2រៀលចឹងបាន10 2ឥឡូវយើងមើលបងគ្នា5 + 7 ឥឡូវត្រូវមានបាន5ហើយកូនមកពីនេះ
ា8នឹងប៉ុន្មានគាត់5ចាហើយកូនគ្រូនេះធ្វើដូចគ្រូនិយាយយល់អត់គាត់យល់ដំបូងមានគ្រូមាន5ហើយនឹង7ហើយកូនយកក្តារឈូសមកកូនដៅហើយកូនរកចំនួន10កូនដាក់គូគុំមក10ចាយល់យល់អត់ចាហើយក្តារឈូសទី2យើងធ្វើរបស់នេះបែបនេះ5ឥឡូវយើងធ្វើមើលទៅ5ហើយនឹង8តើយើងត្រូវបំបែកលេខណាគាត់ចាបំបែកលេខ8តើដឹងចាគូនេះចូលគៀមមកចិត្តគៀមក្តារឈូសមួយកូនប្រានេះគាត់ឯងមើលនេះក្តារឈូសយើងមានម្នាក់មួយមែនអត់ដំបូងយើងគិតគ្នាធ្វើក្នុងអានេះសិននេះដៃចំណុចសិនដៃចំណុចមួយទៅមកយកអានេះមួយទៀតក្តារឈូសមួយទៀតយកមកបំបែកលេខក្រោះគូនេះចូលមកសិនចូលនេះអូនស្រីចូលមកភាសាគ្នាសិនគូណាឈូនប្រើតមួយមិនហើយភាសាគ្នាមើលថាត្រូវខុសថាតោះចាំមួយទៀតចាំយើងធ្វើបំបែកលេខហើយសមមានរីចាសតោះគុំមក
con này lập chỗ đọc hết con phu khung mà cái này mà đọc nè đọc lập xếp này hạn đọc thằng đọc dạ đọc